រូស្យ៉ាងចង់ចោលបុតធាឲ្យនៅកណ្ដាលតែព្រះអង្គម្ចាស់មិនភ្លេចសរវិញកាត់យើងចេញឲ្យនៅកំព្រះអើយតាំងព្រះទីព្រះអង្គមិនចេះផ្លាស់ប្រែត្រង់នៅស្នំស្នែចំពោះមនុស្សសាតែដងឲ្យរួចចាផុនវេទនា